តែមកចង់ធ្វើស្អីសំតោសំតោខ្ញុំមិនដឹងថាជាលោកទេនឹងបដូរលេខសម្ងាត់ធ្វើអីឡាឡាខ្ញុំខ្លាចសាសាបាត់ធ្វើចូលមកដូចព្រឹកមិញទៀតបាត់មិនទៅសមត្ថភាពក៏ត្រូវដែរថ្មីថ្មីនេះខ្ញុំឃើញនៅខាងក្រៅមានមនុស្សរោគចិត្តដើរតាមមនុស្សស្រីច្រើនណាគុំដើរទៅក្រៅម្នាក់ឯងផ្ដេសផ្ដាស់ប្រយ័ត្នខ្លួនផងទៅខ្ញុំឆ្លើយសម្ងាត់ថ្មីជាទូទៅមនុស្សយើងមានលេខសម្ងាត់3ដែលអាសាប្រើនាងបដូរមួយនេះចេញខ្ញុំក៏សាក់លេខសម្ងាត់ទី2ឆ្លេះវៃចាំហេតុអីក៏លោកពាក់មួយអញ្ចឹងខ្ញុំមិនទាន់កក់សោះអេនាងមកធ្វើអីសួស្តី
ខ្ញុំចង់មើលសាររៀបចំពិធីតាំងបង្ហាញមករចនាមករចនាអីមានបានបញ្ជាក់ណែទេបើគ្មានទេមិនអាចចូលបានទេខ្ញុំចេញមកប្រញាប់ពេកមេតាយកយល់ម្ដងទៅណែមិនបានទេខ្ញុំមាននាមបានបញ្ជាក់ខ្ញុំជឿអ្នកនាងមកចឹងចូលខាងក្នុងទៅឆាប់ឡើងអ្នកនាងគឺជានាយករងផ្នែកផលិតរចនាម៉ូដយុវវ័យនោះតាពិតមែនទេអ្នកនាងជាទិញជាយើងមែនទេអូពិតមែនហើយបងចាំងជៀនហេតុអីក៏ស្គាល់ខ្ញុំខ្ញុំឯកសារប្រគល់មានរូបថតនាងខ្ញុំចាំបានហើយម្យ៉ាងទៀតថ្មីថ្មីនេះនាងចូលកម្មវិធីទូរទស្សន៍ល្បីណាស់ថ្ងៃនេះជួបមនុស្សផ្ទាល់ហើយគួរឲ្យស្រឡាញ់មែនបងចាំងជៀនសរសើរពេកហើយខ្ញុំទៅធ្វើការហើយមិនបាននៅកម្ដៅនាងទេចាចប់ហើយអេសួស្តីខ្ញុំសួនតេងទីនេះមានច្រកចូលផ្សេងទៀតដែរទេទល់មុខនេះមានមួយទៀតដូចជាច្រកមួយនេះដែរអរគុណហើយមិនទេប្រពន្ធហាក់ណែនការរចនាមុខរបស់ខ្ញុំតើតែធ្វើទុកមុនទៅអាចយកចូលមកបានបងចាំងយានក៏ដឹងដែរបើព្រឹកស្អែកមិនអាចសម្រេចស្នាដៃបានទេគឺស្មើនឹងការលះបង់សិតហាងតែពេលនេះបុគ្គលិកកំពុងរៀបចំកន្លែងដាក់តាំងបង្ហាញថ្ងៃស្អែកដូច្នេះសំណុំពររបស់នាងមិនអនុញ្ញាតទេចឹងអ្នកប្រកួតតែត្រូវមកមុនប្រហែលម៉ោងដែរចឹងយូរគឺមុនពេលប្រកួត2ម៉ោងសំទោសណែតែមិនអាចជួយអ្វីនាងបានចេះតែនាងទៅត្រៀមសម្ភារៈឲ្យហើយតែបញ្ហាទីកន្លែងចាំខ្ញុំជួយដោះស្រាយឲ្យចាអរគុណណែខ្ញុំនឹងរួមជួយបាយទៀតបាត់ប្រឹកស្អែកមិនអាចសម្រេចស្នាដៃបានគឺស្មើនឹងការលះបង់សិតហាងសំទោសដែលមិនអាចជួយអ្វីបានសំណើរបស់នាងមិនត្រូវបានអនុញ្ញាតទេសួស្តីតាកែតើក្នុងហាងមានរបស់នេះទេអឺមានមកតាមខ្ញុំមកមួយនេះក៏មានដែរមែនទេមានមានល្អល្អThank you.
គេជន់តែសុំទោសព្រឹកមិញខ្ញុំឆុងកាហ្វេមិនប្រយ័ត្នបានធ្វើឲ្យទឹកធ្លាក់ចូលក្នុងនេះខ្ញុំខ្លាច LED ឆ្លងភ្លើងទើបខ្ញុំដកដូចចេញលោកអើយចាប់ចាប់ហើយខ្ញុំគិតថាជួសជុលឲ្យរួចមុនពេលយើងមកវិញអំពូលឆេះហើយឧបករណ៍បញ្ជាឆេះហើយអាបិសសេះទុកនៅក្នុងឧបករណ៍បញ្ជាលែងមានហើយប្រហែលម៉ោងទៀតគឺដល់ពេលប្រគល់ស្នាដៃហើយលោកអើយខ្ញុំទៅដៃទៅទេមែនទេនៅសល់ប្រហែលម៉ោង16ម៉ោងគួរតែនៅទាន់ឆាស៊ីលោកដឹងអ្វីតែហេតុអីលោកនិយាយថា16ម៉ោងធ្វើទាន់នោះទាំងអស់នេះគឺខ្ញុំចំណាយពេលអស់ពីយប់ណាគេទៅតែប្រាប់ខ្ញុំថាមិនអាចខ្ញុំចូលកន្លែងប្រកួតមុនពេលទេខ្ញុំដឹងថាការរចនានេះមិនអាចចូលកន្លែងរៀបចំមុនគឺពិតជាមិនអាចចូលប្រកួតបានទេតែលោកបាយគេនិយាយថាអញ្ចឹងណាហើយចុះបបងតែងខ្ញុំពិតជាចង់សាកល្បងមើលម្ដងទៀតក្រែងលោកមិនអាចពោលតែហេតុអ្វីកើតឡើងខ្ញុំមិនដឹងនឹងឆ្លងកាត់អីមកខ្លះទេខ្ញុំពិតជាសុំទោសចំពោះរឿងនេះខ្ញុំសុំទោសពិតមែនយើងស្ងប់អារម្មណ៍សិនទៅពេលនេះការងារធ្វើដល់ណាហើយគួរយើងរកវិធីប៉ះប៉ូវឡើងវិញបញ្ហានោះគឺខ្ញុំជួបតែបាត់ខ្ញុំអត់ទាន់បានសេវទេកម្មវិធីគ្រប់គ្រងក្តារអំពូលដែលខ្ញុំរចនានោះគឺលែងមានហើយខ្ញុំទិញឧបករណ៍បញ្ជានឹងក្តារអំពូលមកហើយគួរយើងបដូរថ្មីទៅខ្នាតនេះគឺអត់ត្រូវទេខ្ញុំត្រូវតែខ្លួនឯងអូម៉ាម៉ានេះគឺកូនអត់បានលេងមានកាអីម៉ែកូនសាកាងាររលុងទេកាងារកាងារទុកថារលុងល្អណាស់អញបោកប្រាស់អ្នកផ្សេងបានគិតថាបោកម៉ាក់បានហ៎ឈុតនិយាយកុហកទៅមានអីណាម៉ាក់បានប្រាប់ហើយកាងារនៅទីក្រុងពិបាករកណាស់ក៏ពិបាកធ្វើហេតុអីអញមិនមកផ្ទះអញថាទៅអញទៅបដូកៅអៅឲ្យមន្តកាំងជន់នោះជិះល្អមកផ្ទះពីខ្លួនវិញ
ចាំម៉ែកូនទៅតែនិយាយគឺកូនប្រឹងប្រែងឯងនិយាយតែចិត្តចាស់កំរំឯងហាក់ចាស់ចូលសាច់តាមម្ដងអញមានស្នេហាហើយម៉ែអត់ទេម៉ែនោះគឺជាកម្មវិធីតែបើអញមានមិត្តប្រុសពិតមែននាំមកឲ្យម៉ាក់មើលមកអញនៅសុកសុកបែរជាទៅចូលរួមកម្មវិធីស្នេហាស្អីគេភ្ជួរខ្សាច់ស្នេហាហើយមនុស្សស្រីម្នាក់មានស្នេហាទៅបង្ហាញក្នុងកម្មវិធីទាំងនោះជារឿងល្អស្អីតើពីមិនដូចតែម៉ាក់កត់ទេនេះជាលទ្ធផលកម្មវិធីតែសរុបមកម៉ាក់ប្រាប់ឲ្យហើយគ្មានការអីកម្លាំងកម្មវិធីទូរទស្សន៍ផ្ដេសផ្ដាស់ទីវិញចប់ផ្ទះសួរម៉ាក់រហូតសួរថាអាចមានមិត្តប្រុសហាច់មែនទេបើគ្មានខ្មាស់គេខ្លាំងណាស់មើលអញចុះពីមុនខួរក្បាលគិតទៅរឿងរចនាម៉ូដផ្ទះពេលនេះចាំមិនវិញអាចមានមិត្តប្រុសក្នុងកម្មវិធីទូរទស្សន៍រចនាម៉ូដក្នុងផ្ទះកញ្ចក់មិនមិនជាម៉ូដផ្ទះម៉ាក់កូនពិតជាមិនធ្វើឲ្យម៉ាក់បាក់មុខទេបានអញកុំថាម៉ាក់រអ៊ូច្រើនម៉ាក់និយាយរឿងទាំងនេះគឺដើម្បីអញល្អទេមានពេលគិតពីសម្ដីម៉ាក់ឡើងវិញផងប៉ណ្ណឹងចុះម៉ាក់ក៏ខ្ញុំមើលមិនយល់ណែរបងអារបងមើលបញ្ច្រាស់ហើយមើលបញ្ច្រាស់ស៊ីយ៉ាងខ្ញុំខ្លាចនឹងម្នាក់ឯងធ្វើមិនទាន់ទៅហៅពួកគេមកជួយត្រឹម 4-5 ម៉ោងគឺអាចធ្វើរួចហើយសល់ពេលមិនច្រើនទេកំពុងចាំនេះខ្ញុំបានយកកន្លែងដែលមានបញ្ហាជួសជុលឡើងវិញហើយជាពិសេសខ្សែដែលនឹងផ្ដោតសំខាន់បំផុតពួកខ្ញុំបានជួសជុលថ្មីហើយHello, bác chân diên. Siêu chân, bác có lực nâng lại bị thi tập tế ở hai. Nhưng chân này dễ tha bị bên đi ra hột đo sẽ ai bật mong bật bấy sang đến nơi tùm ní. Đó chứ nè. Anh ta chiếm khiêm khá thiệp chân ai niên đập bày ở niên bán chô sưu. Ác con bác chân diên, ác con bác chân diên. Mình ấy tế, bật nâng chất, bye bye.អាយ៉ាផូតាកាលាំងហើយខ្ញុំបានចូលសាលបង្ហាញមកបានហើយយេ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 អឡូថាម៉េចខ្ញុំនឹងទៅឥឡូវនេះ
ាឡូថាម៉េចខ្ញុំទៅដល់ហើយហើយអាឡូដើម្បីជូនពរឲ្យការដាក់បង្ហាញស្នាដៃរបស់ទីស៊ីយើងបានជោគជ័យខ្ញុំបានព្រៀងរបស់មជ្ឈអារម្មណ៍ឲ្យនាងមួយចង់ដឹងដែរទេចង់ដឹងនេះប៉ុន្តែខ្ញុំត្រូវធ្វើការរួចសិនមិនចឹងគឺឲ្យមានសិទ្ធិប្រឡងទេបានទេថាម៉េចខ្ញុំនៅសន្និដ្ឋានមកហើយត្រូវធ្វើមករចនាឲ្យរួចពេលនេះខ្ញុំរវល់ណាស់មិនបាច់និយាយជាមួយលោកទេណាបាយបាយអេពេលនេះគ្រប់គ្នាចាប់ផ្ដើមមកបាយគ្នាធ្វើការទៅណាបានលំបាកដល់លោកហើយចាប់ផ្ដើមទៅរឿងសំខាន់បែបនេះខែដល់កំហៅខ្ញុំផងមកពេលនេះល្អហើយមកចាប់ឡើងកំពុងតរមនុស្សជួយបិទផងបាត់ឲ្យខ្ញុំនេះអ្នកទាំងពីរយកគំរូនេះតែងហាក់បិទជួនចឹងណែមិនចេះសៀវជើងអូបងចាំងយានមកហើយអាអាមិនអីទេមិនអីទេបងចាំងជីនមកបានយ៉ាងម៉េចខ្ញុំចាប់ការងារហើយក៏មកមើលនាងតិចតែអូមកចាំពេលល្អនេះសំដែងនាំឲ្យអ្នកទាំងអស់គ្នាស្គាល់ម្នាក់នេះគឺបងស្រីចាំងជីនទាំងស្រស់ស្អាតទាំងមានទេពកោសល្យជប់នេះខ្ញុំចូលមកទីនេះបានគឺដោយសារគាត់ខ្ញុំណែនាំឲ្យបងស្គាល់ម្នាក់នេះគឺលោកស៊ីវិនឈីលីហៃសៀវបាវចៅសៀនមីងជូចិនចាំងសាសាហើយនឹងចាំងជីនអញ្ចឹងនេះសាសាអ្នកទាំងពីរកម្មវិធីលើកមុនពួកយើងស្គាល់គ្នាហើយអខ្ញុំអត់ដឹងថាមានក្រុមគ្នាណាយកកាហ្វេមកតែមកៅនេះគឺកាពូឈីណូអ្នកណាអខ្ញុំអរគុណចាំខ្ញុំទៅទិញកាហ្វេមកទៀតខ្ញុំទៅដែរខ្ញុំស្រីស្អាតអារម្មណ៍លែងនៅក្នុងខ្លួនហើយមិនមែនដោយតែអូនចិត្តទេមិនមែនបែបនេះតើបែបណាវិញ
គឺបងបងបងស្អីគេអើយអើយខំស្នោតតែទៅខំតែមិនជួងគេដោះស្លាប់ហើយមិនមែនទេមិនជួងកំខឹងអីគេមិនចាប់អារម្មណ៍បងទេមិនចាប់អារម្មណ៍បងចាប់អារម្មណ៍អ្នកណាហើយលបងក៏មិនទោះថាខ្ញុំក្បត់លបងឲ្យសោះអូយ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 បងនិយាយបងនិយាយអរគុណដែលជួយទិញសៀវយើខ្ញុំចូលចិត្តជួយអ្នកមានទេពកោសល្យគិតតែបងវិញហេតុអីក៏មកជួយនាងដែរនាងជាភ្នៅកិត្តិយសខ្ញុំក៏ជាអ្នកចិត្តខាងជួយគ្នាទៅវិញទៅមកសុស្ដីមច្ឆាឡាតេបានហើយចាអរគុណសុំទោសធ្វើបាបនាងផឹកកាពូជីណូយ៉ាងយូរកាពិតនាងចូលចិត្តមច្ឆាឡាតេនិយាយតាមត្រង់ចុះខ្ញុំយល់ថាទិញសៀវយើងនាងល្អណាស់ខ្ញុំចង់ឲ្យបងផ្ដាំជីវិតថ្មីមិនចាំបាច់និយាយពីខ្ញុំទេនាងចាប់ផ្ដាំថ្មីមុនខ្ញុំទៅចេះទេពួកយើងភ្នាល់គ្នាទៅបានភ្នាល់យ៉ាងម៉េចទៅគឺភ្នាល់ថាយើងពីរនាក់អ្នកណាផ្ដាំថ្មីបានមុនកាប៉ិនយ៉ាងយានត្រូវជាអតីតមិត្តស្រីលបងដែលធ្លាប់រាប់អានគ្នា7ឆ្នាំ7ឆ្នាំមិត្តស្រីខ្ញុំមិនប្រកាន់ទេសុទ្ធតែជាបងប្អូននេះតែមិត្តស្រីឯងលបងយកទៅចែកគ្នាទៅអបបានកាហ្វេមកហើយអរគុណរបស់លោកណែខ្ញុំដែរណែយកទៅអរគុណណែចាអរគុណយិនយិនឈប់សិនទៅវិញជាមួយខ្ញុំទៅសំទៅពួកយើងគឺមិនអាចដកដើមទេយិនយិនមិនក៏នាងធ្វើបែបនេះដាក់ខ្ញុំក៏មិនអាចជ្រើសរើសដែរនាងមើលខ្ញុំធ្វើអីមុខខ្ញុំប្រឡាក់អីមែនទេអត់ទេខករួចហើយធ្វើការទៅចឹងបុកខ្ញុំទៅសិនហើយ
អញ្ចឹងខ្ញុំទៅជាមួយគេហើយបាទបាយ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 ណាបាយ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 កុំបារម្ភអីខ្ញុំយល់ថាស្នាដៃនាងអស្ចារ្យណាស់លោកនិយាយបែបនេះក៏ព្រោះតែលោកជាមិត្តខ្ញុំអត់ទេព្រោះខ្ញុំជាមិត្តភក្តិនាងទើបខ្ញុំកាន់តែយល់ពីនាងច្បាស់សម្ដីខ្ញុំសមតម្លៃឲ្យជាបំផុតឆាប់ទៅខ្ញុំជូននាងទៅផ្ទះមិនអីទេអេមិនមិនទេខ្ញុំអាចហៅតាក់ស៊ីទៅខ្លួនឯងបានហើយស្រួលជាងក៏បានចាំនាងសម្រាប់ឲ្យស្រួលហើយល្ងាចបន្តិចខ្ញុំទៅទទួលចាអូខេបាយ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 ហៅឡានជីដែរទេឆាប់ឡើងមកនឹងកំពុងមើលអីអត់មានអីទេខ្ញុំគ្រាន់តែយល់ថាថ្ងៃនេះលោកជួយខ្ញុំច្រើនណាស់អរគុណលោកហេងមិនចាំបាច់គួសមទេលោកធ្លាប់លើកពាក្យមួយគ្នាទេអីទៅឆ្នាំឈឺចាស់ជាការដាស់តឿនរបស់មនុស្សប្រុសបានន័យថាម៉េចនោះនៅត្រង់ណាគឺត្រូវងើបពីត្រង់នោះវិញហ៎អញហៅថាមនុស្សញ៉ាំមីហលណាហាងមួយឈឺពោះមិនមែនបានន័យថាមីហលហាងផ្សេងសុទ្ធតែឈឺពោះទាំងអស់ទេបានន័យថាម៉េចកាប់ពីខ្ញុំបានដឹងហើយមនុស្សសេចក្តីណា7ឆ្នាំគឺត្រូវចប់ទៅទាំងបែបនេះលោកពិតជាឈឺចាប់ខ្លាំងហើយតែបើសិនជាអត់មានដើមឈើមួយនោះនៅខាងតែមានប្រៃមួយវាធំទៀតលោកមិនមែនព្រោះតែគ្មានដើមឈើមួយនោះលោកប្រែជាលែងចូលចិត្តដើមឈើលែងចូលចិត្តស្មៅហើយម្យ៉ាងទៀតនេះពួកយើងអូយក្នុងខួរនាងមានផ្ទុកអីខ្លះលោកកំខាងអីកាប់ពិតខ្ញុំមិនគួរឲ្យយល់រឿងគេទេខ្ញុំគ្រាន់តែយល់ថាអូយខ្ញុំស្រឡាញ់មនុស្សប្រុសឬស្រីសាកមើលទៅនឹងដឹងហើយមិនដឹងគិតស្អីទេទិញសិយើដល់ហើយរំជួយផែនដីលឿងឆេះហើយនាងជាជ្រូកមែនទេហ៎
ើសេះស្រួលខ្លួនណាខ្ញុំជាអ្នកណានៅទីណាកំពុងធ្វើអីកាន់បិទខ្ញុំមិនគួរមានច្បាប់រឿងគេទេខ្ញុំយល់ថាខ្ញុំស្រឡាញ់មនុស្សប្រុសឬស្រីសាកមើលទៅដឹងហើយតែគឺជាបរិសុទ្ធមិនមិនថាញាតិតែខ្ញុំបានធ្វើអីខ្លះលោកធ្វើអីខ្ញុំងូតទឹកនាងធ្វើអីខ្ញុំចូលប្រគុនលោកអានឃើញទេចូលទៅវិញនាងនាងអង្គុយត្រង់នេះខ្ញុំងូតទឹកយ៉ាងម៉េចទីសៀវយ៉ាជីវិតអញទៅទៅចាប់ហើយអញខំទប់គេជាបងប្អូនស្រីអើហើយមិនអីទេពេលនេះទុកថាលោកស្លាប់បាត់ចាស់តែមកពីរសៀលទេហេតុអីក៏មិនឲ្យខ្ញុំគេងឲ្យខ្ញុំគេងអាយុទេកុំឲ្យខ្ញុំក្រោបអីហើយក្រាន់បាតែគេជប់គ្នាណានឹងធ្វើអីតិគ្មានទេគេជាមនុស្សប្រុសមកទួខ្លួនបែបនេះខ្ញុំបាច់ជាមើលមិនដឹងឃ្លានហើយតើមានរឿងអីកើតឡើងនាងចាំអត់បានទេថាមានរឿងអីកើតឡើងចន្ទដៅយន្តមកខូចអីពេលនេះមែនហើយសំណាងឲ្យដាក់ខ្ញុំនឹងជន់ទៀតអ្នកនេះជន់លឺពិបាកហើយអូខំតែភ័យខ្ញុំស្មានថាស្មានថាអីអត់មានអីទេស្រុបលឹកនេះអរគុណលោកហាងខ្ញុំក៏អរគុណនឹងដែរដែលឲ្យខ្ញុំស្គាល់អ្វីដែលហៅថាគ្រោះមកដោយមិនបានព្រៀងទុកខ្ញុំនិយាយជាមួយលោកហាងខ្ញុំត្រូវចឹងជើងវិញអុយហើយកំប៉ែប្រុសស្រីមិនអាចបះគ្នាលើកមិនជាកំហុសខ្ញុំយើងគួររក្សាកំលៀនលប់សតិហ៎នេះយកនេះប្រឹងឡើងសង្ហានណាជាប្រភេទខ្ញុំចូលចិត្តបើគេទទួលយកខ្ញុំខ្ញុំពិតជាមានសុភមង្គលខ្លាំងហើយលោកថ្ងៃនេះយ៉ាងម៉េចតើអ្នកកាន់ចឹងនេះលោកកំពុងធ្វើអី
ជាការសម្ងាត់ខ្ញុំនឹងនាំអ្នកទៅកន្លែងមួយមិនមែនទៅផ្សារទំនើបទេឯងតើលោកចិនសួស្តីសួស្តីអឺអ្នកនាងខាងនេះគឺអ្នកនាងទីស៊ីយើងមែនទេត្រូវហើយសួស្តីសួស្តីជិញ្ជិញតាមខ្ញុំមកតែចុះខ្ញុំចាំនៅទីនេះជានិងទីងស៊ីយ៉ាមើលទៅត្រង់មួយនេះមានតម្លៃណាស់ប្រើកណាត់បារ៉ាន់ស្កាអ្នកនាងមើលមើលតាំងពីមុនស្នេហ៍ដេប៉ាដិនទាំងនេះធ្វើឡើងដោយបុគ្គលិកជាង40នាក់ទើបអាចធ្វើរួចពិតជាស្អាតណាស់ប៉ូលីសអូខ្ញុំមិនដឹងថាបានម្លឹងទាំងរបមួយនេះទេមានពីចំលុយអ្នកនាងរួចហើយមួយឈុតនេះគឺទុកជាពិសេសសម្រាប់អ្នកនាងទាំងដូចអីហាអ្នកគ្រប់គ្រងមកអាក្រូសេពីនេះទៅតាមដល់ថ្មីបានលោកចឹងលោកមកហើយហ៎សួស្ដីជួនជាទៅមានអាក្រូសេថ្មីទៅចូលមកលោកមានមិនមែនខ្ញុំពាក់ទេអញ្ចឹងមកស្រីស័កសមនៅពិធីជប់លៀងនៅពេលយប់ប្រភេទមិនសូវឆាត់ឆាយប៉ុន្មានទេបានអញ្ចឹងមកតាមខ្ញុំមកបាន看着我很凶的看着我好，来这边。哎。
你干嘛？我上厕所啊，没见过啊！我去。